ក្រុមការយកចិត្តទុកដាក់នឹងចង្អុលបង្ហាញពីសំណាក់សម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាតែងតែណែនាំមន្ត្រីក្រមអាវាតជាពិសេសគឺសាខាកាកបាទក្រហមកម្ពុជាតាមបណ្ដាខេត្តចុះយកនៅអំណោយចាយជូនដល់ពលរដ្ឋដែលមានទុកលំបាកដែលត្រូវការសម្ភារៈមួយចំនួនជាបន្ទាន់នៅខេត្តស្វាយរៀងដោយសារតែមើលឃើញអំពីការលំបាកសម្រាប់ស្ត្រីដែលមានកូនភ្លោះ3នាក់រស់នៅក្នុងភូមិអងស្វាយឃុំប្រសូតស្រុកស្វាយទាបខេត្តស្វាយរៀងដែលកំពុងជួបការខ្វះខាតដោយសារតែកូននៅតូចតូចបានទទួលអំណោយមនុស្សធម៌ពីសាខាកាកបាទក្រហមកម្ពុជាខេត្តស្វាយរៀងយោងតាមសំណើរបស់គណៈកម្មាធិការពិគ្រោះយោបល់កិច្ចការស្ត្រីនៅកម្ពុជាខេត្តស្វាយរៀងនឹងមានសំណូមពរពីអាជ្ញាធរមូលដ្ឋានសម្ដៅសុំដោះស្រាយសម្ភារៈស្បៀងថវិកាដល់គ្រួសារដែលមានកូនភ្លោះ3នាក់ដែលមានឪពុកឈ្មោះព្រំវិចិត្រអាយុ30ឆ្នាំម្ដាយឈ្មោះស្រីស៊ីណាអាយុ30ឆ្នាំនៅថ្ងៃទី18ខែមេសានេះលោកជំទាវភួងសារីលេខាធិការនៃគណៈកម្មាធិការសាខានិងលោកជំទាវច័ន្ទសិង្ហប្រធានគណៈកម្មាធិការពិគ្រោះយោបល់កិច្ចស្ត្រីនៅកម្ពុជាខេត្តស្វាយរៀងរួមជាមួយក្រុមការងារនិងដែលមានការសម្រេចឆ្លើយតបពីអាចារ្យម៉ែនវិបុលប្រធានគណៈកម្មាធិការសាខាដើម្បីចុះទៅសួរសុខទុក្ខនាំយកនៅស្បៀងសម្ភារៈនិងថវិកាទៅប្រគល់ជូនដល់លំនៅឋានរបស់ជនរងគ្រោះកូនភ្លោះ3នាក់នេះក្នុងឱកាសនោះលោកជំទាវភួងសារីបាននាំនៅប្រសាសន៍ផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់សម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជានិងជាអិសរាជជនឆ្នើមថ្នាក់ជាតិនៃផែនការសកម្មភាពរួមអគ្គលេខាធិការអង្គការសហប្រជាជាតិដើម្បីសុខភាពស្ត្រីនិងកុមារដែលជាដឹកជាលសម្ដេចតែងតែគិតគូរសុខទុក្ខរបស់ប្រជាពលរដ្ឋដែលជួបការលំបាកអ្នកដែលមានជំងឺជនងាយរងគ្រោះនិងជនរងគ្រោះដោយគ្រោះមហន្តរាយផ្សេងៗមិនប្រកាន់រើសអើងវណ្ណៈជាតិសាសន៍ពណ៌សម្បុរឬនិន្នាការនយោបាយអ្វីនោះឡើយហើយខិតខំថែរក្សាសុខភាពឲ្យបានល្អដោយប្រកាន់យកនូវអនាម័យល្អរស់នៅស្អាតហូបស្អាតផឹកស្អាតនិងយកកូនទៅចាក់ថ្នាំបង្ការឲ្យបានគ្រប់ចំនួនតាមការកំណត់របស់គ្រូពេទ្យហើយត្រូវមើលថែកូនឲ្យបានល្អព្រោះសប្តាហ៍ថ្ងៃអាកាសធាតុក្តៅខ្លាំងបើមានកូនអាការៈមិនស្រួលត្រូវប្រញាប់នាំកូនទៅកាន់មន្ទីរពេទ្យឬក៏មណ្ឌលសុខភាពដែលនៅជិតផ្ទះជាមួយគ្នានេះលោកជំទាវបានអំពាវនាវឲ្យចូលរួមអនុវត្តតាមអនុសាសន៍ក្នុងការថែទាំសុខភាពម្ដាយនិងកូនក្នុងបរិបទរស់នៅធម្មតាតាមបែបកន្លងថ្មីរបស់សម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនអរនីហ៊ុនសែនក៏ដូចជាចូលរួមជាមួយរាជរដ្ឋាភិបាលដើម្បីធ្វើឲ្យកាន់តែប្រសើរឡើងនៅស្ថានភាពសុខភាពទារកនិងកុមារនៅកម្ពុជាអំណោយដែលបានផ្តល់ជូនរួមមានអង្ករ60គីឡូក្រាមគ្រឿងឧបភោគបរិភោគសម្ភារៈប្រើប្រាស់មួយចំនួនកញ្ចប់ខៀតមេដាទីរុប3កញ្ចប់និងថវិកា200,000 រៀលព្រមទាំងថវិកាមូលនិធិឃុំ150,000 រៀលផងដែរ។